សៅរ៍អាទិត្យអត់ដឹងទៅណាគឺថាគេហៅទៅមើលហៅទៅមើលស្អីគេបងប្អូនទៅមើលកន្លងផ្ដាគឺថាទៅមើលកន្លងផ្ដាគឺថាមកខ្ញុំធ្លេកថ្លាំងឡើងពេញនោះគឺថាទៅអត់មាន make up make អីទេបងប្អូនអើយព្រោះអីបញ្ញាពេកហើយនេះមើលនេះចាល្អមើលខ្លាំងមែនតើតាមពិតទៅវាមិនសូវចេះមើលហ្មងនេះបងប្អូនមិនសូវចេះមើលតែគេបខំឲ្យចេះទៅទៅបងប្អូនអើយគេបខំឲ្យគេឲ្យលើយើងចាយអញ្ចឹងណាយើងចេះទៅមួយគេនេះក៏មើលប្រាផ្ដាយូរពេកគឺថាមកមើលមុខខ្ញុំមីម្ដងគឺថាបានប្រកាច់មិនតិចគឺថាអស់ចិត្តទេចាថាពេលទៅមើលហ្នឹងគឺថាតស៊ូខ្លាំងមែនទែនបងប្អូនទោះបីទៅជាក់បាសរោមឆ្កើតឆ្កើតយ៉ាងណាក៏នៅតែមើលដែរចាហើយគឺថាទៅមើលហ្នឹងគឺថាខ្ញុំមើលបានច្រើនគូដែរហ្នឹងណាបងប្អូនគឺថាដល់វគ្គពិសេសហើយគឺថា idol មើលមេខីយើងថាគាត់ខ្លាំងមែនទែនបងប្អូនអើយគឺថាមិនទាន់បានកន្លះទឹកផងគឺថាគឺថាបដួលគូប្រកួតឲ្យស្លាប់ហ្មងបងប្អូនអើយល្អមើលខ្លាំងមែនទែនណាថ្ងៃណាបាន idol វាយឲ្យមើលបងប្អូនអើយគឺថាតស៊ូខ្លាំងមែនទែនចាអង្គុយផងឈរផងគឺថាទ្រាំដើម្បីមើលចាគឺថាតស៊ូខ្លាំងមែនទែនចាជិះពីស្ទឹងមានជ័យទៅពលានយន្តហោះចាស់ចាមែននៅចិត្តពលានយន្តហោះចាស់ទេគឺថាជិះចូលទៅក្នុងទិគឺថាឆ្ងាយមែនទែនទោះបីឆ្ងាយប៉ុណ្ណាក៏តស៊ូដែរចានេះគឺថាដាក់មុខខ្ញុំឲ្យមើលគឺថាអ្នកថតដូចខ្វះពេលថតហ្មងឯចាគឺថាថតថតយូរយូរគឺថាដាក់មុខខ្លួនឯងឲ្យមើលទៀតដែរចានឹងអត់មានកើតអីថាគឺឃ្លានហ្នឹងបងប្អូនគ្នាចេញពីកន្លែងមើលផ្ដាទៅរកទិញអីញ៉ាំហ្នឹងបងប្អូនគឺថាទិញមេឆាញ៉ាំហ្នឹងបងប្អូនគ្នាតែប្រៃសាហាវនិយាយមែនណា។